ຫມຶກເຈຕីເມ त्री ញាក់ສັ່ງຖົມຄັ້ງນັ້ນຫມຶກຢ້ຽະປະໄວງຈຽງ2ແມັດປະເທດຟີລິບປິນປະຈຸບັນການພျាក់ປ້າອືຄັ້ງແມ່ນແຕ່ນຕຽຕົງໂຕນັ້ນແນນນິຊາດໄວຄຸມໃຫມະເນນິຊາດບານຫມຶກຢ້ຽະປະໄວງ2.5ແມັດດັ່ງຖືເອົາເປັນພໍຣັດນ້ຳຄືຈໍມົມມືຢ່າງຈັນຊື່ນປູຖ້າກໍລະຄຶ້ງຫມຶກຖົມແບບນີ້ນະ ហើយអ្នកភូមិជាចរអ្នកមានការរំភើបចិត្តយ៉ាងខ្លាំងចំពោះលក្ខណៈសាច់របស់វាបន្ទាប់ពីបានភ្លួក្រោយពេលចំអិនរួចលោកហារុលជាអ្នកនេសាទម្នាក់នៅលើកោះនេះបាននិយាយថាខ្ញុំបានស្គាល់អ្នកនេសាទដែលចាប់មឹកនេះបានវាពិតជាមានការលំបាកសម្រាប់គាត់ក្នុងការនាំយកវាព្រោះតំនឹងរបស់វាធ្ងន់តែគេបានដឹកតាមទូកមកកាន់ឆ្នេរសមុទ្រដោយអ្នកនេសាទមួយចំនួនក៏បានជួយគ្នាទៅមកដល់ទីនេះបាន នឹងអាចឲ្យអ្នកភូមិបានភ្លូកយ៉ាងសបាយនិងជក់ចិនក្រៅពីបានភ្លូករសជាតិរួចអ្នកភូមិក៏បានសរសើរអំពីរសជាតិមឹកដោះធំមួយនេះពិតជាឆ្ងាញ់ខ្លាំងមែនតើសាទមឹកដោះធំសំបើមនេះត្រូវបានបរោះអ្នកនិស្សិតបង្ខោះចូលបម្លាយសង្គមទទួលបានការស៊ែចែករំលែកនិងភ្ញាក់ផ្អើលគ្រប់គ្នាតែម្ដងចាកំររនឹងឃើញមែនតើបើនៅស្រុកយើងរូបរាងបែបនេះគេហៅថាមឹកបំពុង ហើយមិនដដែលឃើញវាមានមេតធំដល់ថ្នាក់នេះឡើយយើងធ្លាប់តើឃើញវាធំអស់ពុនកំភួនជើងអស់ហើយប៉ុន្តែលើកនេះទំងន់របស់វាគឺធ្ងន់ខ្លាំងមែនតើហើយប្រវែងជាង2ម៉ែត្រកន្លះឯណោះចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចេក Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា